ថ្ងៃនេះសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅតម្លៃប្រភេទបាទ LG G6 Grade A សម្រាប់បងប្អូនចង់បាន Grade A គឺលក់ជូនតែ70ដុល្លារតែទូរស័ព្ទសម្រាប់បងប្អូនដែលចង់បានកញ្ចប់មានការធានាជូនមានឆាងសាកមានកាសមាន skin មានស្រោមមកផ្ដល់ជូនបងប្អូនត្រឹមតែគេហៅថាបាទ75ដុល្លារទេបាទគឺទទួលបានសិតតែ Grade A ស្អាតស្អាតតែម្ដងអញ្ចឹង LG G6 នេះលក់តែ70ដុល្លារនិង75ដុល្លារទេបាទកញ្ចប់បាទស្អាតស្អាតតែម្ដងមកទស្សនាបាទស្អាតមែនទែនมันងាយរកទេបងប្អូនមក Grade A នេះគឺមានតិចទេមិនសូវជាមានច្រើនទេបាទសម្រាប់បងប្អូនដែលចង់បានតម្លៃ Grade B បាទ Grade B ខ្ញុំបាទលក់តា65ដុល្លារបាទសម្រាប់បងប្អូនយកកញ្ចប់មានការធានាជូន2ខែគឺ70ដុល្លារបាទ Grade B នេះมันមានច្រើនទេមានតែប្រមាណ10គ្រឿងទេអញ្ចឹងខ្ញុំសូមថាបងប្អូនជួយគ្រប់គ្រងបាទនៅកញ្ចប់ Grade A ដែរសម្រាប់កញ្ចប់ Grade B បងប្អូនគាត់នៅតាមបណ្ដាខេត្តឬក៏បងមកអសើថាវិការគាត់យកបាទ Grade B បាទអញ្ចឹង Grade B នេះលក់តា65បាទនិង Grade A 70ដុល្លារមានចាំងសាកមានកាសមានស្រោមមាន skin 75ដុល្លារ Grade B កញ្ចប់បាទគឺ70ដុល្លារអញ្ចឹងអាចទូបាននៅតម្លៃ special បាទចំពោះ model គេហៅថាបាទ G6 នេះគឺ RAM បាទដល់តែ 4G ឯណោះនិងមានកាមេរ៉ាខាងក្រោយផ្លោះប្រើប្រភេទបាទ chipset Snapdragon 821អាយក្រោះការពារទឹកសាក់ថ្មថៃស៊ីបាទជាផលិតផលរបស់កូរ៉េស៊ី1និងប្រភេទ model នេះគឺ scan កញ្ចៅដៃនៅខាងក្រោយនិងមាន eye scanner បាទជាពិសេសគឺថ្មបានជាង 3000 mAh ចំពោះអេក្រង់បាទជាង5អៀងជាងបាទទម្ងន់100ជាងក្រាមសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទ LG G6 នេះគឺតម្លៃពិសេសបាទលក់ជូនកញ្ចប់តែ75ដុល្លារទេបាទនិងអត់កញ្ចប់70ដុល្លារសម្រាប់ Grade A បាទអញ្ចឹងអាចទស្សនាបានក៏មានអាចក្រោះការពារជម្រាបទឹកដែរសម្រាប់បងប្អូនត្រូវការប្រើ model នេះអាចលេងហ្គេម PUBG បាទនិងរੂល្អស្អាតតែម្ដងបាទសម្រាប់មួយរយៈកាលនេះខ្ញុំមិនសូវបានធ្វើវីដេអូសម្រាប់វាទេអញ្ចឹងបងប្អូនត្រូវការ LG G6 តម្លៃ70និង75ដុល្លារ complete តម្លៃលេខទូរស័ព្ទនិងទីតាំងមិនតិចនឹងរកតម្លៃ special ជូនអញ្ចឹងស្រឡាញ់បងប្អូនទាំងអស់គ្នា complete ជួយ share ឲ្យបាន10បាន20 30មកបាទដើម្បីទទួលបាននៅវីដេអូថ្មីនិងបងដើម្បីបាទជួយគ្រប់គ្រងបាទ page មិនតិចផងសូមអរគុណបងប្អូនដែលតែងតែគ្រប់គ្រងនិងជួយ share បាទនៅវីដេអូទាំងអស់នេះអញ្ចឹង complete បាទជួយដាក់ឲ្យបាន10បាន20បាន30បាន40កាន់តែល្អខ្ញុំបាននឹងខំដល់បងប្អូនជួយគាំទ្រពីមនៅហើយពីមនៅទៀតដាក់ឲ្យបាន10 share 20 share 30 share 50 share 60 share មកបាទគឺទទួលបានតម្លៃពិសេសបាទប៊ីធ្លាក់បាទតម្លៃនេះគឺល្អមែនទែនលក់ឲ្យត្រឹមតែ75ដុល្លារទេបាទកញ្ចប់អញ្ចឹងខ្ញុំបានមិនតិចស្រឡាញ់បងប្អូនទាំងអស់គ្នាជួបគ្នានៅវគ្គក្រោយ